និងជាប្រធានបទដែលខ្ញុំមិនអាចទ្រាំបានខ្ញុំទ្រល់តែប្រាប់មហាជនជាសិទ្ធិរបស់ខ្ញុំគឺគ្មានឱកាសទៀតទេបើអ្នកឯងខ្លាំងទៅបើកើតគណៈបកខ្លួនឯងទៅពួកអាឆ្កែញីឆ្កែឈ្មោលប្រជាពលរដ្ឋស្អប់ខ្ពើមពួកអស់លោកឯងណាគេមិនត្រូវការពួកអញទៀតទេហើយកុំមកចង់ប្លន់គណៈបកសង្គ្រោះជាតិពួកអាដេរចានពួកអាទុរយុសវាគ្មានសង្ឃឹមនឹងទេប្រជាពលរដ្ឋស្អប់ពួកអាចៃម្ល៉េះឯងថោកជាងអាចទៀតណាអូខេពួកអាប្រពលសង្គមឯងគ្មានសមត្ថភាពបើខ្លាំងទៅបើកគណៈបកខ្លួនឯងទេកុំមកវាយចាញ់អតិកលអដែលដែលគេស្អប់គេខ្ពើមពួកឆ្កែញីឆ្កែឈ្មោលឯងមិនបានស្មើកាកសម្រាប់ណាពួកអាដឹងយីមិនទេពួកអាចៃម្ល៉េះអស់នេះប្រើភាសាមនុស្សវាអត់ចេះស្ដាប់ទេពួកអាដេរចានអស់នេះសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរដាក់បណ្ដាសាវាឲ្យស្លាប់ឆាប់ឆាប់ពួកអាជនថោកទាបអស់នេះនេះអាជនបំពល់សង្គមវាគឺជាឆ្កែរបស់ហ៊ុនសែនយើងមិនដែលទទួលស្គាល់ថាលោកសំរងស៊ីមានទោសក៏កំហុសទៅតាមពួករដ្ឋាភិបាលឆ្កែថាគាត់មានទោសទេណូមានតែហ៊ុនសែនហើយនឹងពួកអាឆ្កែប្រុសឆ្កែស្រីប្រមាណនេះអាឆ្កែញីឆ្កែឈ្មោះទេដែលទទួលស្គាល់ថាលោកសំរងស៊ីគឺជាជនដែលមានទោសបីដែលជនដែលមានទោសយើងជាខ្មែរមិនដែលទទួលស្គាល់លោកសំរងស៊ីមានតោះមានច្បាប់មានបីដូចពួកអាជនឆ្កែរបស់ចិនឆ្កែរបស់យួននឹងអាឆ្កែរបស់ហ៊ុនសែនជនមីក្តាប់តូចនេះណែនេះទេណែវាទទួលស្គាល់ថាលោកសំរងស៊ីមានតោះមានន័យថាពួកអាឆ្កែមីឆ្កែញីនេះគឺជាឆ្កែរបស់ឆ្កែរបស់ហ៊ុនសែនដែលវាកំពុងស្រែក្តែងក្តែងថាដើម្បីគម្រប់កិច្ចដែលចោលប្លន់គណៈបកសង្គ្រោះជាតិរំលាយគណៈបកសង្គ្រោះជាតិដែលចោលប្លន់លវិអ្វីគ្រប់បែបយ៉ាងសម្លេងឆន្ទៈទូទាំងព្រះមហានគរពួកអាចកែញីឆ្កែឈ្មោះវាឯកភាពថាលោកសំរងស៊ីមានទោសមានបីឯណាខ្មែរមិនមែនឯណាទទួលស្គាល់ទេពួកអាលាលេលលើអពុទ្ធាពួកឯណាគូណាតរំទៀកបាញ់ងើបឲ្យអស់ទាំងពូចថោកទៀតចេះនោះមិនត្រូវរស់នៅក្នុងលើលោកផែនដីទេជាតិកំពុងលិចលង់យួនចិនចិនយួនចិនហើយអីក៏ពួកអាចៃម្ល៉េះឆ្កែញីឆ្កែឈ្មោះឯងមិនទៅយឹតអាចជន់ក្បត់ជាតិហាមកយឺតឲ្យតែគ្នាឯងហ៎ពួកអាចុយម្ល៉ៃឯងនេះមានឆ្កែញីឆ្កែឈ្មោះអីនោះនៅក្នុងអូបៃដាលិទ្ធិប្រជាតបតៃមែនពួកអាចឆ្កែកញ្ចេះដាច់ថ្លៃហ៊ុនសែនឯងនេះល្មមជាខ្លួនហើយខ្ញុំអត់ចង់និយាយទៅជន់រួមជាតិខ្ញុំនិយាយនេះគំថាអ្នកណាជួលឲ្យឈុំស្រីគំណាប្រយ័ត្នត្រូវបដាសាដូនតាព្រោះអស់ឯងឈុំស្រីគំនិយាយចាញ់អំពីដួងចិត្តអត់មានកតឯនេះពួកអាចជន់ឆ្កែហ៊ុនសែននេះតែខ្លាចចាំខ្ញុំអានអតិកលហើយនឹងអត្តឡាយឲ្យបងប្អូនស្ដាប់លោកសំនឹងស៊ីគឺមនុស្សបរិសុទ្ធសក្ការៈដែលយួនចិនចិនយួនខ្លាចគឺឆ្កែរបស់ចិនយួនកហ៊ុនសែនខ្លាចបំផុតតែពួកអាឆ្កែញីឆ្កែឈ្មោះវាមិននាំគ្នាអ្វីហ៊ុនសែនវាយយួនយាយចិនវានាំនៅអ្វីទៅសំនឹងស៊ីសំនឹងស៊ីរំនឹងស៊ីតើសំនឹងស៊ីចៃកដួយម៉ែអាពួកអស់ឯងកៃពីងកាលសំនឹងស៊ីចៃកដួយម៉ែពួកអថោទៀតមិថោទៀតពីងកាលពួកអាចៃម្ល៉ៃមិចៃម្ល៉ៃអស់នេះធ្វើប្រើភាសាមនុស្សវាអត់ចេះស្ដាប់ទេជុំស្រ័យសង្គមគាំទ្រសំនឹងស៊ីខេមតកាចាំបំបែងក្បាលឲ្យច្បាស់គុំយោមុខនីតិអូដឺអួតណាជុំស្រ័យសង្គមនឹងមហាជនពិភពលោកមិនទទួលស្គាល់ជាដាច់ខាតណាប្រាប់ហើយណាមិឆ្កែញីណាថោកទៀបគេទីបំផុតមីកូនថោកទៀបនេះយើងមិនបានគាំទ្រនាងទេបើជាប្រជាពលរដ្ឋមិនគាំទ្រនាងទេគាំទ្រលោកសំនឹងស៊ីខេមតកាគុំយោមុខនីតិអំណាចអូដឺអួតដល់ធ្វើភ្លៀងធ្វើផ្គោថាប្រជាជនគេល្ងង់គេខ្លៅណាមីឈាមថោកនេះជុំស្រ័យគុំតលកោដំណាក់ការចងក្រោយដែលខ្មែរមានក្តីសង្ឃឹម
លោកសំរៀងស៊ីនឹងវរិជនលក្ខណៈដែលស្នេហាជាតិខំភ្លុទឹកភ្លុដីខំបត្តកម្មស្អែកនេះទោះទៀតហើយណាភ្លៀងផងស្នោផងឃ្លាកទីកកផងជួយដើម្បីអ្នកណាជួយដើម្បីអោននាងឯងតែមីកូនចម្រៃឯងមិនដេកអរគុណបងប្អូនពិភពលោកមហាជនទេដែលគាត់ចំណាយថវិកាផ្ទាល់ខ្លួនអាយុជីវិតបោលានកាត់ភ្លៀងកាត់ទីកកមិនដែលពាក្យថាអរគុណពួកយើងទេពួកមានចម្រៃអាចម្រៃថោកទៀតឯងនេះគឺទៅវាបីទៅសំរៀងស៊ីយើងទៅណាម្នាក់នេះគេដេញការចូលអស់ប្រពន្ធកូនវត្តចូលអស់នេះខ្លះអត់មានពាក្យថាអរគុណលោកអ៊ំលោកតាទេមីដេរឆានឯងមានតែជិនគេបន្ថែមកណ្ដួយជុំបំមួយភពមីថោកទៀតគឺតាមបពូចមានមួយនឹងឯងលោកខេមតកាយើងគ្រប់លោកខេមតកាគ្រប់តែមីកូនចម្រៃនេះយើងលែងគ្រប់ទៀតហើយបងប្អូនពិភពលោកក្តៅហើយនិយាយទៅហើយត្រូវចេញទៅបាតកម្មស្អែកនេះឯងបោឡានយប់នេះចេញទាំងយប់នេះណាម៉ោង4ម៉ោង5ដល់ធ្វើដើម្បីណាធ្វើដើម្បីអោងឯងណាធ្វើដើម្បីជាតិតែមីដេរឆានឯងដែលមានពាក្យថាអរគុណពួកយើងទេហាដែលមានពាក្យថាអរគុណប្រជាពលរដ្ឋខ្មែរពិភពលោកទេមានតែយកឆ្អឹងមកទៅទឹងកវៃទៅសំរៀងស៊ីវៃសំរៀងស៊ីតើសំរៀងស៊ីទៅចុយម៉ែឯងចុយអោឯងពីកាលពួកអាចុយម្លាយពួកអាថោកធៀបត្រុំលេងបានឯងបងប្អូនថ្ងៃនេះល្ងាចនេះរៀបចំបាយទឹកធូរដំណើរបោឡាន6 7ម៉ោងយប់នេះណាបងប្អូនបងប្អូនកាលីហ្វ័រញ៉ាបងប្អូនពីហាវ៉ៃពិភពលោកហ្នឹងដើម្បីអីដើម្បីស្រែកប្រាប់ជាតិនិងអន្តរជាតិជាប្រទេសរដ្ឋាភិបាលអាមេរិកកាំងដែលគេយកចិត្តទុកដាក់ជាមួយខ្មែរយើងឲ្យដោះលែងលោកខេមតខាតែមីកូនចម្រៃនេះដើរធ្វើភ្លៀងធ្វើកោមិនដែលអរគុណពួកយើងយើងមិនអាចទទួលបានទេយើងមិនអាចទទួលបានទេបងប្អូនខ្ញុំសូមអានអធិគលនេះទី1គឺឆ្កែញីទី2គឺអាចឆ្កែដេតចានអាចឆ្កែទុរយុសអាចឆ្កែបំវិញជាតិបំវិញតកូលបានខំរៀនកើតជានិស្សិតនិបញ្ញវ័នតែអំបែងក្បាលនេះតែវាអស់បាយស៊ីហើយនេះវាគ្មានណាទទួលស្គាល់វាទេពួកអាទុរយុសពួកអាចជនថោកទៀតយើងមិនអាចចោះមកទេឥឡូវខ្ញុំសូមអានអធិគលរបស់ណែមនោវិជ្ជាបាទលោកសំរៀងស៊ីជាអ្នកទោសច្រើនករណីរួចហើយលោកសំរៀងស៊ីដឹងដែរថាច្បាប់ស្ដីពីគណៈបកនយោបាយដែលបានធ្វើវិសតនកម្មអនុញ្ញាតអយអ្នកទោសធ្វើនយោបាយទេចំពោះខ្មែរយើងមិនដែរលោកសំរងស៊ីមិនដែលមានទោសបីទេតែពួកអាចឆ្កែញីឆ្កែឈ្មោះវាចេះតែយោមកនឹងឯងវាយោមកកកោកកាយពួកអស់ហើយគ្មានតម្លៃក្នុងសង្គមទេគ្មានតម្លៃក្នុងសង្គមទៀតទេតែយើងត្រូវតែអានអធិគលកូនខ្ញុំនាងមនោវិជ្ជានេះឲ្យប្រជាពលរដ្ឋស្ដាប់តើនាងនេះពឹសពុលប៉ុណ្ណាគឺច្បាស់ជាស្អែកថ្ងៃអាទិត្យនេះគេហៅប្រជុំគណៈកម្មការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិប្រជុំនៅទីក្រុងឡូវែល
គេបានផ្ញើលិខិតឬអស់ម៉ូម៉ូគឺយើងមិនឯកភាពទទួលភូមិលីលើនេះទៀតទេឲ្យវាធ្វើអីធ្វើទៅបងប្អូនតែគណៈបកសង្គ្រោះជាតិកុំសង្ឃឹមថាភូមិមិនបែងក្បាលអីប្លន់បានណាមហារិះទូទាំងពីអំណាចនគរ Welcome ស្វាគមន៍អាយដំសំនេះស៊ីអាយដំគឹមសកាអ្នកស្នេហាជាតិលក្ខណៈអូខេខ្ញុំសូមអានម្ដងទៀតឡើយតញ្ញៃខឹងបងប្អូនអូខេក៏ដឹងដែរថាច្បាប់ស្ដីពីគណៈបកនយោបាយដែលបានធ្វើវិសោធនកម្មមិនអនុញ្ញាតឲ្យអ្នកទោសធ្វើជាប្រធានបកទេឥឡូវបើនិយាយអំពីច្បាប់ច្បាប់ស្អីច្បាប់មេងឯងច្បាប់អូឯងច្បាប់មួយពីណាភូមិមិធោទៀបអធោទៀបគឺច្បាប់នេះរាជានោះបាត់ដៃជើងនោះបាត់ហ៊ុនសែនបាត់ដៃហ៊ុនសែនជើងហ៊ុនសែនចំពោះខ្មែរយើងទូទាំងព្រះមហានគរអង្គការសហប្រជាជាតិពិភពលោកប្រទេសមហាអំណាចគេមិនដែលចាត់ទុកទៅសំនាងស៊ីនេះមានទោសទេទៅកន្លែងណាទីណាគឺអន្តរជាតិយូរ៉ុបទីស្វាគមន៍លោកសំនាងស៊ីជានិច្ចកាលមានតែពួកអំបែងអំវិញជាតិវិញទៅគល់សម័យទៅចង់ធ្វើប្រធានបកប្រធានស្ដីទីណានាងនេះណាងាប់ហើយលៀងទៅកកូតឯងមិនជ្រះធុនធុននេះណាខ្មែរគេមិនបានស្វាគមន៍ទេសូមទោសលោកគឹមតាខានិងចំទៀវគឺខ្ញុំក្បាលឯណាសក់នេះនោះខ្ញុំត្រូវតែជំរុះអង្គការចលយុទ្ធអង្គខ្ញុំអត់ខ្វល់រឿងគណៈបកសង្គ្រោះជាតិមិនមែនរឿងបុគ្គលក្រុមគ្រួសារលោកគឹមតាខាឬក៏លោកសំនាងស៊ីទេគឺដោះចាញ់អំពីមហាជនមហាជាតិទូទាំងប្រទេសនិងបងប្អូនពិភពលោកទទួលស្គាល់តាលោកគឺវិរិយជនលោកសំនាងស៊ីលោកគឹមតាខាហើយបងប្អូនពិភពលោកនឹងបងប្អូនប្រទេសខ្មែរក៏មិនដែលទទួលស្គាល់ថាលោកសំរងស៊ីមានទោសមានតែពួកអាចកែញីឆ្កែឈ្មោះជនក្បត់ជាតិឆ្កែរបស់ហ៊ុនសែនដែលកំពុងដើរព្រុសដើរខំគ្រប់បែបយ៉ាងស្ដាប់ច្បាស់ណាពួកអស់លោកឯងកញ្ញាឯងគ្មានបាយច្រាស់ច្រំទេថ្ងៃទៅគ្មានអាណាស្វាគមន៍អីទេពួកនាងឯងទេពីបានឯណាបានពួកអកចាស់ហុងលឹមឃើញនេះគឺជាលោកឈួតនឹងអកចាស់ហុងលឹមដោយសារចាញ់បាយកលអវិបុលនេះណាដើរតាមអវិបុលគឺមនុស្សចម្លៃថោកទាបជាទីបំផុតសភាពការពិតបច្ចុប្បន្នពិតយួនចិនចិនយួនដែលត្រូវវៃមិនមែនមកវៃសំរងស៊ីទេជាតិនិងអន្តរជាតិគេស្វាគមន៍លោកសំរងស៊ីគ្រប់ទីកន្លែងមិថោទៀបអាថោទៀបអូខេឡើយណាបងលើបងប្អូនណាហើយហើយនឹងធ្វើឲ្យបរលាយអូខេឥឡូវការពិសំរងស៊ីនៅណាគេគម្រាបដកគាត់គាត់ក៏ដកចាញ់តែខ្លួនឯងគាត់សង្ឃឹមថាលោកគឹមសកាតនឹងតម្កល់រឿងការពារគណៈបកសង្គ្រោះជាតិនេះបានគង់វងចង់បញ្ចប់ក៏គេចាប់លោកវិនិច្ឆ័យលោកគឹមសកាតដាក់ទោសដែលគ្មានផលតាងដែលគ្មានហេតុផលដែលជាប់ទម្លាក់ថាគាត់ក្បត់ជាតិណាដូច្នេះហើយអ្វីទាំងអស់នេះលោកសំដែងស៊ីដកចាញ់ដោយមានមោទនភាពទៅក្នុងលោកនេះមានអ្នកណាលាកបងដូចលោកទេលោកលាកទ្រព្យសម្បត្តិតាំងពីមហាសេដ្ឋីធ្លាក់ខ្លួនក្រតែពួកអស់លោកណាដើរត្រោពូនក្រអាហ៊ុនសែនសប្ដថ្ងៃណាធ្វើនយោបាយតាំងពីមោដល់ស្រុកនេះតក់គេដើរដឹកដល់អញ្ជូនទៅពេទទៅរហូតដល់មានវិឡាលទិញឡានថ្មីថ្មីទៅលុយពួកអនុបានមកពីណាជាពិសេសពួកឲ្យម្ដេចដល់ធ្វើការលុយអស់ទាំងអស់នោះបានមកពីណាពួកអាថោកទៀបមីថោកទៀបហើយលុយមីថោកទៀបកូនលោកគឹមសកានេះបានលុយមកពីណាដែលដើរណាសំតោះណាលោកគឹមតការលោកក៏បានលឺដែរជុំស្រីសង្គមបងក៏ធ្លាប់មកអង្គុយក៏អុយផ្ទះខ្ញុំពីរដងដែរតែខ្ញុំដល់កោះជាតិជីធំមានកូនចម្រៃកូនលោកប្រធានឯនេះមាននេះគឺចម្រៃកើតមកចម្រៃតកូលអស់ហេជុំស្រីសង្គមណាធ្វើឲ្យមួយចាញ់ខ្ញុំពីរដងចិត្តលៀកបងដោយបងប្អូនពិភពលោកតែទ្រាំលែងបានក្បាលឯណាសក់នេះនោះអង្គរចាក់យក
អង្គនេះគឺសម្រិតយកតង្កល់អង្កាមគេចាក់ចូលដោយវិធុនអស់អស់នេះសិតតង្កាមទេគេមិនត្រូវការទេមហាជនទូបង្កើតគណៈបកខ្លួនឯងទៅគណៈបកលោកតូចវិបុលគណៈបកគេមនុស្សវិជាខ្លួនឯងទៅតើមានឆ្កែណាទៅគ្រប់ត្រួតទេពួកអ៊ីងសកសានពួកអាឆ្កែមុតចន្ទាពួកហើយរកគ្នាណារបានទៅសូម្បីតែម្ចាស់បងស៊ីសវត្តធម្មកោតកោស្ដាច់មួយដល់ដូចគេគ្រប់ត្រួតដែលខ្ញុំស្រឡាញ់មែនទេម្ចាស់បងចង់បញ្ចប់ម្ចាស់បងមកកាន់ក្តោអាតូចវិបុលនោមអូខេជួបគ្នាស្អែកអូខេដល់ណាហើយបងបងប្អូនហើយនឹងធ្វើឲ្យបរលាយបរលាយមានដោយសារសំនិងស៊ីគឺដោយសារជន់ផ្ដាច់ការអំណាចក្នុងដៃវានឹងជើងវារផ្លើដល់ថ្នាក់ហ្នឹងយកមុខនេតិអំណាចអោម៉ូដើធ្វើភ្លើងធ្វើកោថាគីគោរពសម័យនេះអត់ទេនាងសម័យនេះក្បាលឯណាសក់នេះនោះសុំទោសជប់បានគេជប់ទៅនាងអីអស់ហើយកិត្តិយសគេឈ្មោះដែលគេសង្ឃឹមໄວនោះអត់ទេនៅខ្វែងនៅក្មេងវ័យណាស់មនុស្សយើងមិនថាធ្វើអីឲ្យគេលើកឲ្យគេមើលឃើញអានោះបាននេះមានតម្លៃតែផោចោលម៉ាស៊ីនឯងគួយលើកចង្កេះខ្លួនឯងវាចប់ហើយមកហើយសុបិនតែអាកញ្ចាស់ចុយអំណាចត្រូវគ្រប់ឡុងហិមក៏ចាញ់បោកនាងឯងដែរនៅអូស្ត្រាលីយើងអត់ខ្វល់យើងគោរពតែចាស់ណានិយាយត្រូវកុំថាដល់គ្រាន់តែទួលេខទេដោយសារពួកអាកញ្ចាស់មានអំណាចអួតនៅប្រទេសជាតិយើងរលាយអស់កូនខ្មែរត្រូវតែក្រចូលសាមគ្គីតទួលការពិតចាស់ណានិយាយត្រូវយើងគោរពចាស់ណាមិននិយាយយើងគោរពតែប្រជាននិយាយឲ្យមើលបំភ្លៃគិតតែវ័យតសំរៀងស៊ីមិនវ័យយួនមិនវ័យហ៊ុនសែនក៏ដូចជាមេពួកអាត្រូវគ្រប់ទាំងពូជអូខេដល់ហើយអូខេហើយនឹងធ្វើឲ្យបរលាយចុះបើលោកសំនឹងស៊ីដឹងដូច្នោះហើយហេតុអ្វីបានជាលោកសំស៊ីនៅតែទទឹងទឹះពាក្យនេះធួនណាពាក្យនេះធួនណាក្មួយភពវិធោទៀបអីគឺធួនណាមិនចេះស្គាល់អ្វីតែចាស់ក្មេងចាស់ទុំទេបានលោកសំនឹងស៊ីអីលើកអោយមីខ្មោចអីនេះបានមានកិត្តិយសល្បីឈ្មោះល្បីល្បាញទៅឥឡូវនេះគឺអាខំជីកូនលោកខឹមសកាអូខេស្ដាប់ឲ្យច្បាស់ជន់រួមជាតិខ្ញុំគោរពតែលោកខឹមសកាលោកសំនឹងស៊ីលោកខឹមសកាទី1កុំយកមុខនេតិអំណាចអោមកដើធ្វើភ្លៀងធ្វើបកោមីភ្លើនេះអាខំជីពេញមុខអីណែខ្ញុំអត់ខ្វល់អូខេមុខនេតិមិនសំខាន់សំខាន់ផុតខ្ញុំការពារអំពើយុត្តិធម៌អូខេបងប្អូនអើយអូខេពាក្យនេះមួយម៉ាត់នេះគឺឈឺណាស់បងប្អូនសំរេស៊ីនោះតែតឹងទឹះពួកមីចោមកសៀតឯងពួកអាចលលេលើត្រូវក្រឹបដូនតាឯងទេតឹងទឹះទូកាន់ក្រោយហ៊ុនសែននោមនោះនឹងឯងជាកុំសួររោសាក់សៃនឹងឯងសាក់សៃហ៊ុនសែនគឺស្អប់សំនឹងស៊ីណាស់ភូមិឆ្កែញីឆ្កែឈ្មោះឡាយតូវបានមកកាន់ក្រោយឲ្យហ៊ុនសែនណោះគ្មានអាណាគេទុកចិត្តនាងឯងពួកអាវិញជាតិឯនេះទេការពេតពួកឯងទេដែលធ្វើល្ងីល្ងើតាំងតតឹងទឹះតាំងខ្លួនតខ្លួននេះអស់ចាការពេតពួកឯងនេះមិនបាត់ស្មើប៉ាន់គោះក្បាលក្មេងឬអត់ចាយផងកូនក្មេងឬអត់ចាយនេះវាដឹងយួនទៅពេញស្រុកចិននៅពេញស្រុកលលេអស់ប្រទេសទឹកដីអស់ហើយតែពួកអំបីក្បាលអាត្រូវគ្រប់មីត្រូវគ្រប់អស់ឯងនេះដឹងឲ្យតែនោះទេបំពេញកុំមកនិយាយថាមិនមែនគេហែកអាខនមនុស្សគីមនុស្សវិជាមិនមែនទេខ្ញុំសរសេរគុំមានការជិះចាប់បងប្អូន
សំរងស៊ីនៅតែតឹងតឹសងប់នឹងអំណាចធ្វើបកប្រហារដណ្ដើមទួលនីតិចៃមកពួកអចៃម្លងបេះបាញ់សំរងស៊ីធ្វើបកប្រហារពីកលថាពិភពលោកដែលបើមហាសន្តិសិទ្ធនៅខេត្តចចាទីក្រុងអាតលិនតាខែធ្នូថ្ងៃ1ថ្ងៃទី2ពួកអបវិញ្ញជាតិអបវិញ្ញស្គូលអីមានបើមើលទេបើជាពរដ្ឋមកគ្រប់ត្រួតភុទឹកភុដីលោកសំរងស៊ីមិនដែលចង់ធ្វើទេក៏ប៉ុន្តែមហាជនពិភពលោកពួកអាចិញ្ញម្លាយមិនចិញ្ញម្លាយអីបាត់បើក្រឹបភ្នែកមើលទេភ្នែកទិបតិចទិបបើជាជនទូតាមខែតាមមូលដ្ឋានគេគ្រប់ត្រួតគ្រប់គ្រប់គ្នាមិនពួកអាចិញ្ញម្លាយមិនចិញ្ញម្លាយអត់ពូចថោកទៀតអស់អីមានបើក្រឹបភ្នែកមើលទេថាសំរងស៊ីរដ្ឋបហាបៈពីកាលសំរងស៊ីរដ្ឋបហាបៈពីកាលមិនដឹងបង្ការពេទ្យនេះពួកអាចិញ្ញម្លាយមិនចិញ្ញម្លាយអីភ្លើទៅដែលកំពុងធ្វើបហាបៈចង់ដណ្ដើមមុខជាប្រធានស្ដីទីវាមិនអាចទៅរួចទេគេឲ្យក្មេងឬអេតចាយដល់អត់ជាងនាងអីទៅធ្វើទៀតហើយនៅអាវិបុលជនបកប្រាស់ដែលឯពួកអាចិញ្ញម្លាយអស់នេះអាហ៊ីងសកសានអាមុតចន្ទថាណែមួយអាមេណាត់ណែក៏ដូចជាមានអធិធិបងួតដល់ប្រទេសនឹងហើយរៀនសូត្រប៉ុណ្ណេះហើយនោះត្រឡប់លប់នេះអាមេណាត់ណែណែអូអូមៃអាយលោកគូលោកកបៃអយអារៀននេះគឺក៏សោកស្ដាយក្រោយណាពួកអរំធិបបាញ់អាខំបន្ទុកអ្នកណាទាំងអស់ចាំទុកទៅជាតិលិចលងដល់ថ្នាក់នឹងហើយពួកអាចិញ្ញមិនហើយឯងគិតទៅពីវ័យសំរៀងស៊ីហ៊ុនសែនលឺថាសំលេងសំរៀងស៊ីហ៊ុនសែនដេកមិនលក់ហើយតែពួកអាប្រេតនៅរក់បីសាច់ឯងនេះកូវីដឈ្នេះនេះឲ្យតែសំរៀងស៊ីសំរៀងស៊ីទៅចៃក្ដួយម៉ែអូឲ្យពីកាលហាសុំទោសបងប្អូនខ្ញុំមិនអាចចេះប្រើភាសាសុជីវធម៌ភាសាវប្បធម៌ទេពួកអាចៃម្លាយមិនចៃម្លាយអត់ទាល់តែប្រើភាសាដែលរចានចឹងបានវាចេះស្ដាប់ខ្ញុំកណាខ្ញុំបាត់ប្រើបុគ្គលលោកសំឡេងស៊ីមកធ្វើបកប្រហាដណ្ដើមយកតួនាទីពីអង្កាណាប្រជាជនអង្វរសម្ពាសគាត់ខ្ញុំឃើញនឹងភ្នែកខ្ញុំក៏សម្ពាសគាត់ដែរខ្ញុំសម្ពាសគាត់ដែរព្រោះគាត់មនុស្សមានសង្ឃឹមរះទូទាំងព្រះមហាលោសង្ឃឹមលើលោកមានតសមរៀងស៊ីខេមតការទីដែលគួប្រកួតជាមួយជនផ្ដាច់ការឆ្កែរបស់យួនឆ្កែរបស់ចិនតែពួកអាចឆ្កែញីឆ្កែឈ្មោះឡៃនេះបានប្រយោជន៍ស្អីសពថ្ងៃគេជីពេញដល់ពិភពលោកគេចិញ្ចីចាញ់ពេញដល់ Facebook នោះពោលនេះគឺមានអំណួតពោលងែងនេះគឺមានអំណួតមិនបានស្មើគ្នាឬអត់ចាយទេគ្នាឬអត់ចាយខ្ញុំសូមគោរពនិងសូមសំពះគាត់តស៊ូដើម្បីជីវិតរបស់គាត់ព្រោះតែគាត់អត់ឃ្លានតែពួកអាចិញ្ញម្លាយមិថុទៀបឯនេះគឺវាអន់ជាងគ្នាឬអត់ចាយទៀតអូខេថ្ងៃនេះជុំស្រីកុំគ្មានគ្នាថ្ងៃនេះដាក់ចំចំបណ្ដោយអ្នកណាចង់ដេញខ្ញុំឡើងចាញ់ទៅអ្នកដឹកនាំគណៈបកសង្គ្រោះជាតិកម្ពុជាធំដេញធំចាញ់ចាញ់ទៅខ្ញុំការពារអស់លោកប្រពន្ធនឹងហើយអស់លោកគួរណាស់តែមើលផងព្រោះអស់នេះមីអស់នេះបើមិនដាក់វានេះវាមិនញឺតទេឥឡូវប្រជាជនទូទាំងពិភពលោកឃើញតែឈ្មោះវាគេខ្ពើមគេស្អប់សឹងជាងអាចទៀតអាចគេយកទៅប្រើធ្វើជីទៅអីបានតែឃើញមុខពួកអាចិញ្ញម្លាយថោកទៀតមីថោកទៀតអស់នេះគ្មានអាណាគេចង់មើលទេឥឡូវថ្ងៃនេះជុំសរៃស្គមសូមប្រាប់មហាជនថាខ្ញុំយឹតកូនលោកខេមសកាមានចម្រៃមីថោកទៀតនេះនឹងពួកអវិបលនឹងអាមុតចន្ទថា
និងអាមេនណាត់និងអាមបែងក្បាលថោទៀបហ៊ីងសុកសាននេះសរុបទៅជាមួយអាតំណាងស្កែមួយផងអលឹមគឹមយ៉ានោះឃើញអត្តកលវាព្រឹកមិញដែរឃើញព្រឹកមិញក៏សរុបមួយទៅចុះ5ភ្នាក់ទៅអាឆ្កែអាតំណាងស្កែលឹមគឹមយ៉ានោះប្រទេសបារាំងណាអានោះគឺថោចឹងអាចទៀតអាចុយមិនហើយនោះនេះអាលឹមគឹមយ៉ាសូមភ្នាក់ទៅអោយផងអាថោទៀបអូខេបងប្អូនឡើងហើយចេះអូខេប្រធានស្ដីទីគណៈបក្សសង្គមជាតិទៀតយះវិជាការពិតប្រពៃជាពន្ធពិភពលោកភ្លុកទឹកភ្លុបដោយពុះឆ្កែញីឆ្កែឆ្កលអំបើក្របមើលព្រះទៅតាមកេតតាមមូលដ្ឋានគឺប្រជាជនគ្រប់គ្រងសុខាចិត្តណាគេសบายចិត្តឃើញការរួបរួមលោកគឹមសការចាញ់ទៅគឺអស់អស់កិត្តិយសអស់គេឈ្មោះលោកសំរឿងស៊ីបើចាញ់ទៅក៏អស់កិត្តិយសគេឈ្មោះជាតិក៏បានទៅយួនបានទៅចិនដូច្នេះគឺវិរិយភាពលោកទាំងពីរនេះมันខ្វះมันអាចអត់អ្នកណាមួយបានទេអូខេអំណាចធ្វើបកប្រហារដណ្ដើមយកទួលនីតិតាំងខ្លួនជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិទៀតតើលោកសំនៃស៊ីចង់ឲ្យប្រលឹងគណៈបកសង្គ្រោះជាតិបែកបាក់ចាត់ចែងទៀតឬយ៉ាងណាពីដើមមិញគឺបែកបាក់មែនចាប់ពីរំលាយនេះគឺបែកបាក់បើនិយាយពីបែកបាក់គ្មានណាបែកបាក់ទេគណៈបកសង្គ្រោះជាតិកលែងណាទីណាដែលខ្ញុំអ្នកដើមមនុស្សមួយអ្នកដើដែរហើយបងប្អូនស្រុកខ្មែរពិភពលោកគ្រប់ខេត្តខលមកខ្ញុំតំណាង state តំណាង khet តំណាងឃុំសង្កាត់ខលមកជុំតរៃសង្គមគឺគេអត់បែកទេគេអត់ខ្ចាត់ខ្ចាយទេជាពិសេសក្រៅពិភពលោកណាគេអត់ខ្ចាត់ខ្ចាយគេអត់បែកទេគឺសង្គ្រោះជាតិនៅក្នុងបែកដងកូនគ្រប់គ្រប់គ្នាដែលបែកបាក់នេះភូមិភ្លើអាភ្លើប្រមាណគ្រប់នោះតើដែលបែកបាក់ព្រោះហើយនេះទូក៏មិនដាច់ដកចៃមិនខាត់ប្រជាពលរដ្ឋគំត្រូលគណៈបកសង្គ្រោះជាតិមហាគ្រួសារខ្មែរជាមួយមិនត្រូវការភក់អាឆ្កែញីឆ្កែឈ្មោះអីមួយតបស្វានេះទេបូកសរុបទាំងភួកអាយុ SA អាចិនម៉ារាអាជាមីអាវ៉ាសមុនអាចុយម្នៃឡាក់ឡាក់ជាទាំងអស់ថ្ងៃនេះគណៈបកសង្គ្រោះជាតិអត់បែកបាក់ទេណាភួកអាភ្លើមីភ្លើដែលមានអំនួនអង្គុយលើចង្អេរលើកខ្លួនឯងភួកអស់លោកឯងនេះអស់ហើយប្រជាប្រិយអស់ហើយអ្វីអ្វីទាំងអស់អ្នកណាទេហ៊ានប៉ះសមនឹងស៊ីអ្នកនោះនឹងរលាយចាំសម្ដីខ្ញុំទុកលោកសមនឹងស៊ីណាអ្នកណាហ៊ានប៉ះគាត់រលាយហើយប្រលោកសំរៃស៊ីណាមាសទឹកដប់មិនអាចវៃបានទេគឺយួនខ្លាចសំនឹងស៊ីចិនទោះបីតែឆ្កែរបស់យួនចិនហ៊ុនសែនក៏ខ្លាចសំនឹងស៊ីដែរតែពួកអាឆ្កែញីឆ្កែឈ្មោះអីប្រមាណក្របមួយតបស្វាដើរធ្វើព្រៀងធ្វើបកោរស់នៅក្នុងអីបើអោបៃដាលិទ្ធិប្រជាធិបតេយ្យដែរមិនត្រនំនេះវៃហ៊ុនសែនវៃចិនវៃយួនការពិតបញ្ញោប្រជាពលរដ្ឋដែលលោកមិនស៊ីចម្រូវរឿងនយោបាយទេអត់ទេគឺតែវាបីសំរៀងតើសំរៀងស៊ីទៅចៃមេហើយអោហើយពីកាឡាហើយពួកអាមួយតំបស្វាតើសំរៀងស៊ីទៅចៃមេហើយពីកាឡាពួកអាមវិញតកូលអាមវិញជាតិបបកម្មបាជាតិក្រួយទេពួកអាមបីក្បាលមានឆ្កែញីឆ្កែឈ្មោះពួកឯងនឹងត្រូវបណ្ដាសាព្រះបណ្ដាសារិះបច្ចុប្បន្ននេះណែបីដាយើងស្រែកឲ្យកូនរួបរមសាមគ្គីតែពួកអាចកែញីឆ្កែឈ្មោះអីភ្លើមួយតបស្វាគឺទៅវាវៃសំនឹងស៊ីអូខេបាបកម្មពួកហ្អែងនេះគឺជាតិនេះមិនបាច់ជាតិក្រោយទេហើយត្រូវបណ្ដាសារិះគ្រប់ទីកន្លែងគណៈបកសង្គ្រោះជាតិអត់បែកបាក់ទេ
គឺផមមីឆ្កែញីឆ្កែឈ្មោលឯងទេដែលមានអំណួតយោតយោមុខនីតិអោដល់ធ្វើព្រៀងទៅបកោរួចអស់មហាជនគេមិនទៅគឺខឹងគេខឹងសំនឹងស៊ីលោកសំនឹងស៊ីប្រជាពលរដ្ឋទូសំពេះលុតក្បាលនឹងគាត់អោយគាត់មកធ្វើជាប្រធានស្ដីទីបណ្ដោះអាសន្នតើពួកអាឆ្កែញីឆ្កែឈ្មោលឯងស្ដាប់ភាសាខ្មែរបានទេគាត់និយាយតើ long term ឬ short term ពេលលោកខឹមសកាចេញពីគុកឬក៏ចេញពីហៅអរិសិងជាប់គុកនៅក្នុងប្រទេសគាត់មានសិទ្ធិសេរីភាពពួកអាចរនោះវាដោះលែងអោយអត់មានលក្ខខណ្ឌអ្វីទាំងអស់អោយគាត់លោកមានសិទ្ធិធ្វើនយោបាយលោកសំរៀងស៊ីនឹងចាញ់ដោយស្វ័យប្រវត្តិលោកសំរៀងស៊ីនិយាយដល់ប៉ុណ្ណឹងហើយពួកអាចិញ្ញម្លាយឆ្កែញីឆ្កែឈ្មោះឲ្យនោះតែផ្ដន់ទាទោសលោកសំរៀងស៊ីមានទោសសំរៀងស៊ីធ្វើបកប្រហាដណ្ដើមមុខនីតិប្រធានស្ដីទីបើមិនលើកឲ្យសំរៀងស៊ីណាព្រោះផ្ទះនេះផ្ទះសំរៀងស៊ីនេះកសាងណែពួកខ្ញុំនិយាយបកគល់សំទោសពួកអាបីកៅអីណែ26មានតាំងព្រឹទ្ធសភាសំរៀងស៊ីណាសក់ចិត្តអង្វរដើម្បីការរួបរวมអាបីកៅអីខ្ញុំបាទកណានិយាយបកគល់បុគ្គលនឹងនេះគណៈបក្សសិទ្ធិមនុស្សគឺលោកល្អណាស់ទទួលការគោរពពីខ្ញុំខ្ញុំនិយាយបុគ្គលពួកអាឆ្កែញីឆ្កែឈ្មោលពួកអាបីកៅអីហើយនេះគឺជាមនុស្សល្មើសគុណពួកអាចោមសៀតអីល្មើសគុណដល់ហើយបងប្អូនទៅទៀតបាទអូខេចង់អោយប្រលឹងគណៈបកសង្គ្រោះជាតិបែកកិត្តចាយទៀតឬយ៉ាងណាគណៈបកសង្គ្រោះជាតិអត់បែកបាក់ទេពួកអាចកែញីឆ្កែឈ្មោលយ៉ាងណាក្រៅពីរបបផ្ដាច់ការរំលាយរូបរាងកាយហើយនោះរំលាយបានតែរូបរាងកាយទេតែក្នុងបេះដូងកូនខ្មែរនៅជាតិនិងអន្តរជាតិនៅយូរ៉ុបនៅគ្រប់ត្រួតសំរៀងស៊ីខេមតាការខេមតាការសំរៀងស៊ីកណ្ណបកសង្គ្រោះជាតិដដែលស្លាប់បានទេពួកអាឆ្កែញីឆ្កែឈ្មោលស្លាប់បានទេពួកអរន្ទាបាញ់មេរន្ទាបាញ់អីនេះស្លាប់បានទេអូខេបងហើយបងប្អូនប្រលឹងកណ្ណបកសង្គ្រោះជាតិចិត្តចាយទៀតឬមួយយ៉ាងណាក្រៅពីរបបផ្ដាច់ការរំលាយរូបរាងកាយហើយរំលាយបានតែក្តារស្នាមទេក្នុងបេះដូងកូនខ្មែរទូទាំងព្រះមហានគរបងប្អូនក្រៅពិភពលោកសំរងស៊ីខេមតការខេមតការសំរងស៊ីដូច្នេះពួកអាចជនថោកទាបមានរន្ទាបាញ់អារន្ទាបាញ់អីណាមួយតំបស្វាណាឈប់ព្រោះទៀតទៅឈប់បានក៏ឈប់ទៅយើងនោះអនុគ្រោះឲ្យខ្មែរដូចគ្នាអូខេរុកលោកប្រធានខេមសខានិងលោកសំរងស៊ីដៃចាប់ដៃគ្នានេះគេលេងប្រើយូរហើយឃើញទេមើលវាហ៊ានចាប់ណាស់ណាចាប់ដៃគ្នានេះគេលេងប្រើយូរហើយពួកអាចន្ទថោទាបឬក៏មីកូនទូរយោលោកខឹមសខាណាស់ណាជុំស្រីឆ្លងខ្វល់វើយប្រាប់ចំបដ້ອຍគណៈបកសង្គ្រោះជាតិដឹកនាំកពុលដេញអាខំចាញ់គេដេញទៅមុខនៃទីសំខាន់ការពារយុទ្ធធររូបចាប់ដៃនេះជានិមិត្តរូបនៃសាមគ្គីជានិមិត្តរូបក្តីសង្ឃឹមបើជាពរដ្ឋទូទាំងព្រះមហានគរអ្នកឯងមិនអាចមានសិទ្ធិនឹងបោអាកាត់នោះថ្ងៃអាទិត្យនេះដឹងគ្នាហើយតើនាងមកភ្ជុំឬក៏អត់
ព្រោះនាងមានឈ្មោះនោះដែរបើមកគឺចប់ហើយក្បាលឯណាសក់នេះនោះយើងរះទូទាំងព្រះមហានគរបងប្អូនពិភពលោកគ្រប់ត្រួតលោកសំនាងស៊ីលោកខេមតការលោកខេមតការលោកសំនាងស៊ីនិងបងប្អូនតំណាងនេះលក្ខណៈលោកដែលស្នេហាជាតិมันអាចអ្នកណាមកបំបែកបំបាក់ភាពសាមគ្គីបើអស់លោកណាបើវេទកាប្រជុំសាធារណៈណាក៏ដោយបើគ្មានរូបលោកោលោកសំនាងស៊ីលោកខេមតការកាន់ដៃទេយើងមិនឯកភាពទទួលជាដាច់ខាតភូអាមួយតំបស្វា USA យើងមិនទទួលជាដាច់ខាតភូអនុសិតតកាន់ក្តោអយអាទុយវិបុលនំនឹងអស់យើងមិនទទួលស្គាល់ជាដាច់ខាតលុត្រាតមាននិមិត្តរូបសាមគ្គីលោកសំនាងស៊ីខេមតការកាន់ដៃគ្នាអានឹងបានមហាសង្គ្រោះជាតិនឹងបានហៅថាមហាសង្គ្រោះជាតិមហៀនអាកាត់មិនអុយកាន់ដៃចេះចោះភូមិថោទៀបអាថោទៀបអីនេះវាមិនអាចទៅរួចទេអញខ្លាចទូណាមុនណាបែកក្បាលទេព្រោះអស់ហើយណាប្រជាជនស្អប់ខ្ពើមពួកហើយណាហើយអាហ៊ីងសោកសានតិចអត់បាយច្រំអីនោះអាមេរិកណាអាមេរិកកាំងឯងហើយអាមេនណាត់នៅប្រទេសខាងយុរ៉ុបណាចេញលើចៃមានអាភ្លឺភ្លឺមានអាកំពុជថោទៀបឯងនេះមកវាអោវាថោទៀបបានកូនថោទៀបអញ្ចឹងណាដល់ហើយបងប្អូនសំទោសរួមមួយទៀតសិនកាន់ដៃមិញទីមកាន់ដៃអូខេចាប់ដៃគ្នានេះគេលេងប្រើយូរហើយណោណោណោយើងនៅតែប្រើកន្លែងណាទីណាអោយតែសង្គ្រោះជាតិបើបើទីស្នាក់ការអង្គប្រជុំកន្លែងណាទីណាបើបុគ្គលណាមិនដាក់រូបនិមិត្តការសាមគ្គីរួមរួមនេះលោកគណៈកម្មការសំនេះស៊ីកាន់ដៃបងប្អូនកុំស្វាគមន៍បងប្អូនក៏កុំចូលរួមព្រោះគេនេះកំពុងចង់បំណងប្លន់គណៈបកសង្គ្រោះជាតិយកទៅរំណោបជាមួយគណៈបកប្រជាជនដើម្បីស្របណាដើម្បីស្របនឹងការគេកាត់តពន្ធដារ EBA ណាដែលគេកាត់ក្នុងមួយឆ្នាំចំណេញរាប់ពាន់លានហើយប៉ុណ្ណឹងមិនទទួលទៀតណាអានឹងឯងដែលគេចង់ប្លន់គណៈបកសង្គ្រោះជាតិយកទៅស្របជាមួយគណៈបកចរណារួចគណៈបកចរស្រែកងងោឥឡូវនេះគណៈបកសង្គ្រោះជាតិបានចូលមកធ្វើការជាមួយគណៈបកប្រជាជនវិញហើយនេះឯងកំពុងតែប្រភ្លើប្រភ្លើមើងងាយយុរ៉ុបមើងងាយអង្គការសហជាតិជាតិហើយហ៊ុនសែនបើនិមិត្តរូបបើកលែងគណៈបកសង្គ្រោះជាតិគ្មានសំនៀងស៊ីគ្មានគំសាខាគុំថាជាតិនិងអន្តរជាតិយុរ៉ុប EBA គីឯកភាពនិងអភ័យទោសឲ្យពន្ធដារហ្វ្រីមកវិញគុំសង្គមភពអធិធិបមិធិធិបនេះកំណត់វាដែលវាខំណាគឺវាខំចង់ប្លន់ណាតែអូកម្លាំងមហាជនអត់បានវាអស់កម្លាំងមហាជនអត់បានព្រោះកម្លាំងមហាជនបើយើងបែកបាក់គឺស្លាប់ហើយបើយើងរួបរមសាមគ្គីគឺយើងឈ្នះដូច្នេះជាសញ្ញានៃឈ្នះគឺមានតែសំនៀងស៊ីខេមតការសំនៀងស៊ីបូកសរុបទាំងប្រជាពលរដ្ឋទូទាំងព្រះមហានគរបងប្អូនពិភពលោកយុរ៉ុបប្រទេសមហាអំណាចខាងលិចនេះគេគាំទ្រសំនៀងស៊ីខេមតការសំនៀងស៊ីគុំសមេសម័យមើលទៅឃើញអោយទៅនេះពួកអស់លោកតំណាងនេះល្ងីល្ងើដែលខ្ញុំតែងតែជាពួកអាឡេលើពួកអាផ្លេផ្លើមកដល់អូវេដាលិទ្ធិវិជាតែមិនដែលឃើញចូលប្រជុំមិនដែលឃើញចូលបាតកម្មដោយសារខ្លាចណាស់ខ្លាចកូនស្រីណាស់បញ្ជាណាស់ហេតុអីក៏ពួកហ្អាយនេះល្ងីល្ងើពោតថ្ងាស់កញ្ចាស់នោះដល់ថ្ងៃស្លាប់មកអោយក្មេងស្រីមិនតន់ជ្រុះពលីចឹងអល់ខួរក្បាលហ៎ថ្ងៃនេះខ្ញុំសួរអស់ណាស់សួរអស់លោកណាស់សុបញ្ញាមបញ្ញរិទ្ធក្ដោយទូនត្រកចូលត្រកលើមើលតើអាប់អូនកិត្តិយសកូនប្រុសអស់នេះញាមបញ្ញរិទ្ធអបអូនកិត្តិយសកូនប្រុសអស់នេះញ៉ាំបញ្ញរិទ្ធបើបាន
មករៀបការជាមួយបងប្អូនខ្ញុំខ្ញុំបជិះចឹងឲ្យលេងក្បាលចោលអ្នកជនអាមនុស្សប្រុសថោកទាបធ្វើឲ្យថោកទាបប្រុសទូទាំងពិភពលោកណាស់ដើរកាន់ស្បែកជើងតក់តក់ដូចមនុស្សឈួតចឹងការរួបរวมមិនដែលដឹងថាការរួបរวมតែការទ្រុស្ដីនិយាយខ្មែរយើងត្រូវការរួបរวมសាមគ្គីការពិតតង្វើថោកទាបញាំបញ្ញរិទ្ធបានតែព្រុសដូចជាឆ្កែការអនុវត្តមិនដែលឃើញឥឡូវដល់ណាបងប្អូនទៅទៀតអូខេហើយត្រូវតដាក់ខ្លះបងប្អូនខ្ញុំមិនទុកអាណាទាំងអស់ឈុំស្រីជុំមានការជិះចាប់បាត់បង់ទឹកដីឈុំស្រីជុំជិះចាប់ចិនយួនយួនចិននៅពេញស្រុកតែពួកអាចម្រៃចូលស្រុកនេះវាមិននឹមនេះអ្វីហ៊ុនសែនអ្វីចិនអ្វីយួនអ្វីតសំនេះទីអ្វីសំនេះទីតែពួកអាចៃម្លាយឯចង់បានស្អីអាចៃម្លាយស៊ូតាគេចោតឯងតាជន់កាន់ក្តោយហ៊ុនសែននោះណាចង់រូផតាងផតាងនឹងមានតែអ្វីដែលហ៊ុនសែនកំពុងធ្វើគឺស្អប់ខ្ពើមសំរងស៊ីពួកអាមួយតំបងស្វាអីកំពុងវាយតសំរងស៊ីតើសំរងស៊ីទៅចុយម៉ែអាពីកាលាអញសួរចេះមកពួកអាថោកធៀបសំទុបបងប្អូនប្រើនេះគឺបើមិនដាក់វាអញ្ចឹងវាអត់ចេះស្ដាប់ទេពួកអាចុយម្លាយមិនចុយម្លាយអស់នេះជុំស្រីសង្គមប្រើបុគ្គលតាមដានឃ្លីបជុំស្រីសង្គមតាផងខ្ញុំប្រើបុគ្គលតែបើអុយអាបុគ្គលនេះធ្វើព្រៀងធ្វើបកយើងនៅស្ងៀមយើងនៅស្ងៀមតែប្រជាជនមួយចំនួនធំលោកមិនដឹងពួកអានេះធ្វើអីក៏ត្រូវសំរងស៊ីធ្វើអីក៏ខុសដូច្នេះឲ្យខ្ញុំស្រីសង្គមយកសាច់យកឈាមកិត្តិយសប្រើពាក្យអសរោះនេះសម្រាប់បុគ្គលដើម្បីតបស្កាត់ពួកអាត្រឹមត្រូវសូមទទួលការពិតបាទឡៅទៅទៀតបងប្អូនឡានជិះចប់ឲ្យបាទហើយពួកមានចម្រៃអធិធៀបអើយអញសូមមកព្រឹកនេះលឿនទៀតបាញ់ព្រោះឲ្យងើបឲ្យអស់ទោះអញសប្បាយចិត្តមែនទេណាអូខេចាប់ដៃនេះគេលេងប្រើយូរហើយហ៊ឹមពួកអធិធៀបមិធិធៀបឯងធប់មែនព្រោះរូបលោកសំនឹងស៊ីនេះនំចម្រៃដល់ប៉ខ្លាំងណាស់សំនឹងស៊ីនំចម្រៃដល់ប៉កលែងណាខ្លះពួកមានចម្រៃអាចចម្រៃជន់ធក់ទៀតឯងណាសូមឲ្យប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកបើឃើញពួកមានឆ្កែញីឆ្កែឈ្មោះពួកអស់នេះណាចាញ់ដាក់ធក់ទៀតកុំអោយបាយវាចំក៏កុំស្វាកុំវាវានេះដែលមិនអាចប្រកែកបានកំពុងធ្វើការអីហ៊ុនសែនសំនឹងស៊ីប្រជាពលរដ្ឋអង្វរលុតទូខែធ្នូថ្ងៃទី1ថ្ងៃទី2បើមកសិនសន្តិបាកនៅចរចាប្រជាពលរដ្ឋមកភ្លឹកដីចំនួនប្រហែល2000ជាងហៀនៅក្រៅទៀតសិតតែបងប្អូនមកក្រៅប្រទេសដែលចង់ឃើញការរួបរวมចង់ឃើញលោកសំនឹងស៊ីវិលត្រឡប់មកមិនមែនលោកមកបាហាប៉ដោយពួកអរន្ទាបាញ់មានរន្ទាបាញ់ឯងចេញអតិកលនេះទេសំនឹងស៊ីគឺនំចម្រៃដល់ប៉ពួកមិនចៃណាយពួកអធិធិបឯនេះទេបើខ្លាំងណាស់ទូបង្កើតប៉ខ្លួនឯងទៅកុំអោយមកអញ្ញាជាមួយគណៈប៉សង្គ្រោះជាតិកុំមកចង់ប្លន់មុខនេតិសង្គ្រោះជាតិកុំយកមុខនេតិអូដើភើព្រៀងធ្វើបកោណាស្អែកនេះគឺពួកយើងពិភពលោកពិភពលោកគឺទៅបដកម្មនោះហ្នឹង Washington DC ដើម្បីតែណាគឺដើម្បីអោនាងឯងមិនកូនអត់ពូចតើនាងឯងដែលលឺពាក្យថាអរគុណពួកយើងពួកបងប្អូនពិភពលោកដែលគិតលះបងទេទី1ឲ្យដោះលែងលោកខឹមសខាមាន5ចំណុចខ្ញុំមិនបាច់អានដែលទេគឺ5ចំណុចនឹងឯងទី1គឺលោកដោះលោកខឹមសខាដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់ឲ្យលោកមានសិទ្ធិសេរីភាពទូនយោបាយណាពួកយើងទៅណាពួកមានចម្រៃអីមានដឹងទេយើងលះបងប្រពន្ធណាបងប្អូនពិភពលោកលោកលះបងប្រពន្ធណាអ្នកខ្លះកំពុងនៅលើយន្តហោះណាអ្នកខ្លះនោះកំពុងនៅលើកប៉ាល់ទឹកមកចាញ់មកពីហាវ៉ៃណា
គាត់អត់ចង់ជិះក្បាលនេះទេមានភាកមកពីហាវ៉ៃក៏តែគាត់ចង់ជិះនៅក្បាលទឹករួចមកធ្វើដំណើរឡើងពីកាលីហ្វ័រញ៉ាគឺមក Washington DC តើគាត់លះបង់អាយុជីវិតគាត់ប្រហែលណាហាមីកូនចម្លៃឲ្យមានដឹងទេលោកគឹមតការខឹងនៅខ្ញុំខឹងចាក់ខ្ញុំអត់ខ្វល់ខ្ញុំការពារផលប្រយោជន៍រួមផលប្រយោជន៍បាក់អ្វីដែលលោកខឹងនឹងខ្ញុំរឿង personal ដេញក្បាលខ្ញុំចូលខ្ញុំសប្បាយចិត្តតែមិនអាចដកខ្ញុំចេញអំពីគណៈបកសង្គ្រោះជាតិទេព្រោះខ្ញុំជាខ្មែរខ្មែរហើយសាមញ្ញទៀតតែឈឺឆ្អែលពួកអាត្រឹមត្រូវពួកអាដែលមានអំណួតវាចេញមកវាយតែគ្នាយើងណាវាយតែគ្នាយើងតើលោកគិតយ៉ាងម៉េចដែរនេះមនុស្សជាបកូនជុំស្រីក៏មកកាត់កលងឯងចូលគ្មានរឹបអានរបស់នេះជុំស្រីជាកុំដងកជាតិជាធំឈាមមួយដំណក់ដល់ថោនេះជុំស្រីជាកុំបកូនជុំអត់ទទួលស្គាល់ឯងរបស់ជាតិលេខដងដល់ថានឹងហើយណាមិននឹមនេះរូបរួមនឹមនេះវាយតែសំរៀងស៊ីសំរៀងស៊ីធ្វើប្រហាបៈដណ្ដើមមុខនេតិប្រធានស្ដីទីដោយសារគេមិនលើកអយដោយសារប្រជាពលរដ្ឋទេមិនមែនលើអាកាន់ចាស់ជ័យមិនហើយហងលឹមនៅអូស្ត្រាលីនោះអាផ្លើឯងមានមុខនេតិអីអាផ្លើឯងមានដែលទៅធ្វើការដើម្បីបំរើរាសដំណើរប្រជាបំរើប្រជាជនទេហើយចាញ់មកគេកិត្តិយសគេឈ្មោះអាហងលឹមគឺងឹបរកប៉ុនអាសងខៃគ្មានឈ្មោះគ្មានល្បីទៀតទេអាផ្លើអញផឹកទឹកមួយជេរព្រោះអញទៀតហើយមក7ចាញ់ទៅហើយជួយដំណើរទៅហើយឃើញទេបងប្អូនលាក់បងប៉ុណ្ណាថ្លៃសាំងថ្លៃហូថែលថ្លៃជួលមើលកូនអស់200ដុល្លារបាត់តើខ្ញុំលាក់បងប៉ុណ្ណាបងប្អូនពិភពលោកប្រពន្ធខ្ញុំបើធ្វើការស្អីត្រូវបាន500តើលាក់បងប៉ុណ្ណាមិនមែនតែខ្ញុំបាទទេគឺបងប្អូនគ្រប់ដល់នេះខ្ញុំនិយាយរឿង personal ខ្ញុំប្រពន្ធខ្ញុំព្រោះដល់ចូលថ្ងៃសៅរ៍ថ្ងៃអស់500ដុល្លារជួលកូនមើលអស់200ថ្លៃសាំងថ្លៃហូថែថ្លៃហូបចុកតែយើងមិនដែលទួញត្អែទេសង្ឃឹមឃើញថាលោកសំរងស៊ីលោកខឹមសកាតែមួយអាចជួយផ្លាស់ប្ដូរបានបាទអរលោកបងណែសំទុះណែខ្ញុំកំពុងចាញ់ឃ្លីបបងខ្ញុំយកនេះបាទចាំខ្ញុំ call វិញបាទនេះគ្រប់គ្រប់គ្នាមិនមែនតែខ្ញុំទេអានេះនិយាយចំពោះខ្ញុំគឺតែថ្ងៃទៅនោះខ្ញុំបកគ្រួសារខ្ញុំអស់ពាន់ដុល្លារអស់1000បាត់ហើយបើនិយាយពីរឿងធ្វើការគឺតែខ្ញុំមួយថ្ងៃនោះ8900បាត់ហើយខាត់ការងារខាត់លុយបងប្អូនគិតមើលទៅតែខ្ញុំមិនដែលត្អូញត្អែទេប្រពន្ធខ្ញុំនាងធ្វើកញ្ចក់ថ្ងៃសៅរ៍នេះបានតែថ្ងៃសៅរ៍ហ្នឹងអានេះគឺខ្ញុំនិយាយការពិតអត់មានអួតទៅតើការលះបង់របស់ខ្ញុំរបស់បងប្អូនគ្រប់គ្រប់គ្នាកាត់ជីកកប៉ាល់ហោះរពឿនម៉ូទៀតថ្លៃដេកហូថែលទៀតកាត់ជួលកូនឲ្យគេមើលទៀតដូចខ្ញុំយ៉ាងអីបាទកាត់លៀបបងក៏ប៉ុណ្ណាដែលលឺពាក្យថាអរគុណចាញ់អំពីកូនលោកខឹមសខានេះទេអត់ទេតែចំពោះអវិបុលវាគ្មានមុខនេតិនឹងសង្គ្រោះជាតិទេបងប្អូនចង់ចាំអាមួយនេះគ្មានមុខនេតិនឹងសង្គ្រោះជាតិទេតែវាមានខ្លងចាក់ចុចអត់ឆ្កោះឆ្កៀលនឹងអាកាសចុយម្លាយព្រំតារានៅ Washington DC ខ្ញុំសង្ឃឹមនឹងជួបអាកាសចុយម្លាយនៅស្អែកខ្ញុំអត់ខ្វល់ក៏សង្ឃឹមជួបអាជែមសុអន្តិបាញ់ដែរនឹងអាហើយសគិលជុំស្រ័យសង្គមអត់ដែលខ្លាចអាណារបស់គឺចេះតគោរពគោរពខ្លាចតែមួយគាត់ខ្លាចក្បែបបាក់សាមគ្គីខ្លាចបាត់បង់ទឹកដីបងប្អូន
ឥឡូវដល់ហើយបងប្អូនមើលបញ្ចប់ទៀតឥឡូវចាំមើលចប់ខ្ញុំមើលទាំងអស់ឲ្យបងប្អូនគុំនេះទៀតឲ្យស្ដាប់ឲ្យច្បាស់បាទនេះខ្ញុំនិយាយហើយខ្ញុំអត់ឡាយខ្ញុំសង្ខេបហើយសំរឿងស៊ីនេះនាំចំរៃដល់បាក់ខ្លាំងណាស់សូមលោកសំរឿងស៊ីបញ្ចប់ជាបន្ទាន់ក្នុងការធ្វើអាជីវកម្មក៏ដូចជាមកមិថោទៀបអាថោទៀបទាំងអស់សំរឿងស៊ីមិនដែលយកនយោបាយមកធ្វើជាអាជីវកម្មទេសំរឿងស៊ីលះបុព្វហេតុថាវិការលុយផ្ទាល់ខ្លួនដើម្បីជាតិចង់ប្រាប់ជនថោទៀបឯងទាំងអស់នេះចុះពាក្យដែលនេះឯងបានសរសេរជាអត្តកលសាធារណៈនេះសូមឲ្យវិលត្រឡប់ទៅអ្នកវិញចុះបាបកម្មគឺមិនបាច់ជាតិក្រោយទេជាតិនេះអ្នកទៅណាកន្លែងណាប្រជាជនមកស្វាគមន៍អ្នកទេមានតែជីឲ្យនឹងបញ្ចោឲ្យតែឃើញមុខណាបងប្អូនទទួលបានទេយើងមិនអាចទទួលបានទេឈប់ជាបន្ទាន់តើមានសិទ្ធអីលោកសំនាងស៊ីណាគ្មានអ្នកណាបញ្ឈប់គាត់បានទេមានតែប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសប្រជាពលរដ្ឋពិភពលោកអាចបញ្ឈប់សំនាងស៊ីបានតែពួកអបុគ្គលមួយតំបស្វាសុំទោសបាបកម្មនឹងទៅវិញព្រោះនេះឯងល្មើសល្មើសអ្នកមានគុណដែលឆ្កាផ្លោឲ្យនាងអើដល់ជួបជាតិទាំងអស់ដោយសារលោកសំនាងស៊ីចំទាវមួសហួរដែលឆ្កាផ្លោឲ្យឆ្កែញីឯងនេះដល់ធ្វើការនយោបាយជាតិទូតអន្តរជាតិគេទទួលស្គាល់ចង់បញ្ចប់ថាខ្លួនគ្រាន់បើនំវៃលោកសំនាងស៊ីមិនស្ដាប់ចំទាវមួសហួរមិនស្ដាប់ចាស់ទុំនយោបាយដូច្នេះនាងនឹងបរាជ័យទៅណាកន្លែងណាគឺនាងនឹងបរាជ័យសំនាងស៊ីគ្មានបុគ្គលណាអាចបញ្ឈប់គាត់បានទេបាជាពរដ្ឋខ្មែរมันអាចបញ្ឈប់សំនឹងស៊ីបានទេសំរៀងស៊ីខេមសខានៅក្នុងបេះដូងកូនខ្មែរនៅក្នុងបេះដូងកែវភ្នែករបស់ EU Europe អង្គការសហប្រជាជាតិប្រទេសមហាអំណាចជាពិសេសអាមេរិកចាំទៅណាស់មីចម្រៃពួកអស់លោកឯងទេមីចម្រៃអាចម្រៃសំនឹងស៊ីគឺមនុស្សដែលមានបុណ្យសំណាងបំផុតដែលយើងទាំងអស់គ្នាសង្ឃឹមលើកកាត់មួយនឹងលោកខេមសខាតើយើងដែលនិយាយវាយប្រហារលោកសំលោកខេមសខាទេនៅយើងតែងតែវិរិយជនទាំងពីរនេះគឺមនុស្សតែមួយនាំចំរៃដល់បាក់ណាស់លោកសំរៀងស៊ីបញ្ឈប់ជាបន្ទាន់ក្នុងការធ្វើអាជីវកម្មលើរូបភាពនេះពួកអារន្ទាបាញ់មានរន្ទាបាញ់ឲ្យបាប់កម្មនេះទៅពួកឯងវិញគ្មានប្រជាពលរដ្ឋអោយបាយឲ្យញ៉ៃងែងច្រំទេចាំទុកណាព្រោះលោកប្រធានគណៈកានិងលោកសំនឹងស៊ីនៅជាមួយគ្នាតែរូបភាពចាស់ប៉ុណ្ណោះកុំនឹមអោតម្លាក់នរកណាមីកូនចម្រៃមីកូនចម្រៃឯនេះកំពុងនឹមលោកឪពុកអ្នកមានគុណណាធ្លាក់ជ្រោះមហន្តរាយណាមានន័យម៉េចមានន័យម៉េចឬក៏អោនាងឯងអើលេចបញ្ជាមកពីនោះឲ្យធ្វើអូយ៉ាអស់លីងបងអូនអើយឈប់
ព្រោះតែនិយាយខ្លូចខអស់មួយឆ្នាំខត្រីបងប្អូនឡើយតែនិយាយគឺខអស់មួយឆ្នាំដើម្បីធ្វើម្ហូបទៅបដកម្មយប់នេះតាមផ្លូវញ៉ាំតាមផ្លូវនោះខ្លូចអស់បាត់អត់អីទេត្រីមានទៀតធ្វើទៀតតែប្រទេសជាតិបើបាត់បងហើយគឺបាត់បងហើយបាទហើយខ្ញុំនិយាយខ្ញុំអោយបងប្អូនមើលទៀតបាទសុំទោសខ្លួនអស់បងប្អូននេះឡាយតនិយាយខត្រីមួយឆ្នាំអត់អីទេត្រីខ្លួនខ្ញុំដាក់ខមួយឆ្នាំទៀតនោះសល់2កញ្ចប់ទិញគេមិនសមអញ20ឡាប៉ុណ្ណឹងសពងត្រីខ្លួនខ្ញុំដាក់ខបានតែប្រទេសជាតិបាត់បងគឺយកអត់បានទេអូខេដល់ហើយបងប្អូនសូមបន្តទៀតទៀតហ្ឡូជម្រាបសួរបងប្អូនថងបងប្អូនចាននេះថងបាទជម្រាបសួរអត់ទាន់សម្រានទៀតយកប៉ុណ្ណឹងហើយជម្រាបសួរបងប្អូនគ្រប់ក្រុមនេះបាទបងវាខឹងពេកឃើញអត្តកលកូនចម្រាយនេះបងប្អូនឯងជួយដាក់មួយឃ្លីបអំបីដាស់ពិភពលោកផងហើយរំលឹកទៅបងប្អូនតាមខេតតាមមូលដ្ឋានបើឃើញមុខឆ្កែញីឆ្កែឈ្មោះពួកអននេះទៅគឺស្វាគមន៍វាដោយអាចខ្ចប់មួយដុំធំចូលកណ្ដាលក្បាលវាប្រាប់អញមិនត្រូវការពួកអាជនក្បត់ជាតិអាជនជើងមួយជិះទូ2ជិះទូ3ទេប្រាប់វាចំប្រចំបណ្ដោយអូខេសំនៀងស៊ីនេះនំចម្រៃនំចម្រៃដល់បាក់ខ្លាំងណាស់គឺភូមិចរមួយទៀតអីទេដែលចម្រៃដេរឆានសំនៀងស៊ីគឺមនុស្សដែលមានបនដែលប្រជាពលរដ្ឋទុកចិត្តអសូមលោកសំនៀងស៊ីបញ្ចុះជាបន្តក្នុងការធ្វើជាអាជីវកម្មលើរូបភាពនេះថោកទាបមែនទេភូមិថោកទាបអីទេដើដើបោកប្រាស់គេនោះសំនៀងស៊ីមិនដេយករឿងនយោបាយមកទុកជាអាជីវកម្មផ្ទាល់ខ្លួនលោកទេលោកលះបង់គ្រប់បែបយ៉ាងដើម្បីជាតិព្រោះលោកប្រធានគណៈកម្មការនឹងលោកសំនៀងស៊ីនៅជាមួយគ្នាតែរូបភាពចាស់ប៉ុណ្ណោះមិនមែនទេភូមិដេរចានឯងទេពួកអាយ USA ដែលស្ដាប់ពូនាងឯងចម្រៃនេះទេហើយប្រជុំកលែងទីណាមិនដេដាក់រូបឡូកូជារូបនិមិត្តរូបលោកសំនៀងស៊ីគណៈកម្មការសាមគ្គីចាប់ដៃអត់ដេដាក់ទេនេះពួកអាចម្រៃមានចម្រៃឯងបញ្ជាឲ្យពួកអា USA មួយតបស្វាកញ្ចាស់នោះដល់ថ្ងៃស្លាប់ហើយនៅតែស្ដាប់មីក្មេងមិនទាន់ជ្រុះពលីក្មេងប្រហើនក្មេងដែលគ្មានគិតដឹងគុណឪពុកគិតតែពីចង់ចោតកំហុសឪពុកមានតែឪពុកនាងឲ្យប្រាប់នាងឲ្យសួរត្រង់មើលអានឹងឲ្យស្រួលឲ្យលំអឲ្យប្រជាជនដឹងតែខ្ញុំមិនជឿតែលោកខេមតការមនុស្សរបៀបនឹងទេលោកគឺជាវិរិយជនដែលយើងសង្គមភាពសាមគ្គីវិរិយជនទាំងពីរពួកអដេរចានពួកអធោទៀតមិថោទៀតឲ្យមានដឹងទេអូប៉ះកូនអាខុំកាត់កាល់ងៃចោលគ្មានឲ្យលោកផ្ទះមួយជីវិតមីកូនចម្រៃអស់ចេះអើយលោកអើយលោកនៅជាមួយគ្នាតែរូបភាពតែប៉ុណ្ណោះប៉ុន្តែចិត្តគំនិតនិងគោលចំហមិនដែលនៅជាមួយគ្នាទេនេះគឺមានចម្រៃថោទៀបនេះកំពុងទាញឪពុកចូលមហាសែនជោះតែមិនអាចទាញបានលោកខេមតការនៅក្នុងបេះដូងកូនខ្មែរសូមឲ្យលោកប្រទៀនតោឈុំសេរីនិគមត្រង់ទៅត្រង់មកបាទឥឡូវនេះខ្ញុំសូមអានទាំងអស់ខ្ញុំជប់អានេះហើយខ្ញុំសូមអានទាំងអស់ម្ដងគឺខ្ញុំសូមចប់អំបីធ្វើត្រីខមួយឆ្នាំទៀតគឺថាខ្លោចអស់លេងអត់បញ្ហាទេត្រីខ្លោចគឺដាក់ខបានតែជាតិបាត់បងភាពសាមគ្គីគឺមិនអាចបានទេនេះគឺមនោវិជ្ជាអតិកលចាញ់ពីកាលពី January
ខែ3នោះបាទខែ1ថ្ងៃទី3គេចេញម៉ោង7:56នាទីព្រឹកបាទ January 3rd 7:56 AM បាទដូច្នេះហ្នឹងបាទខ្ញុំសូមអានឲ្យខ្ញុំអត់និយាយអ្វីទាំងអស់បាទសម្របឲ្យបងប្អូនស្ដាប់ដែលខ្ញុំមិញអានឲ្យខ្ញុំអានទៅខ្លាចបងប្អូនខ្ញុំជឿយល់ច្រឡំក៏ប៉ុន្តែខ្ញុំជឿថាបងប្អូនជឿរំជាតិព្រះដេជគុណបានមើលគ្រប់គ្រប់គ្នាឲ្យបាទតែជួនណាបងប្អូនខ្លះមិនចូលចិត្តមើលទេអាអាតិកលគឺចូលចិត្តមើល Facebook បាទនិយាយផ្ទាល់ដូច្នេះសូមប្រទានទោសបើខ្ញុំអានចេតនាខុសត្រង់ណាគឺទៅតាមបាទសូមទោសអូខេនេះជាអាតិកលរបស់កូនលោកខេមសកាមនុស្សវិជាខេមលោកសំរងស៊ីអ្នកទោសច្រើនករណីរួចទៅហើយលោកសំរងស៊ីក៏ដឹងដែរថាច្បាប់ស្ដីពីគណៈបកនយោបាយដែលបានធ្វើវិសោធនកម្មមិនអនុញ្ញាតឲ្យអ្នកទោសធ្វើជាប្រធានបកទេហើយនឹងមិនអោយបកហើយនឹងធ្វើឲ្យបករលាយអូខេហើយនឹងធ្វើឲ្យបករលាយចុះបើលោកសំរងស៊ីដឹងដូច្នោះហើយហេតុអ្វីបានលោកសំរងស៊ីនៅតែទទឹងទឹះងប់នឹងអំឡាយធ្វើបកប្រហាធ្វើបកប្រហាដណ្ដើមយកតួនាទីតាំងខ្លួនជាប្រធានស្ដីទីបងប្អូនគណៈបកសង្គ្រោះជាតិទៀតតើលោកសំរិទ្ធីចង់ឲ្យប្រលឹងគណៈបកសង្គ្រោះជាតិបែកចិត្តចាយទៀតឬយ៉ាងណាគេបងប្អូនក្រៅពីរបបផ្ដាច់ការរំលាយរូបរាងកាយហើយរូបលោកប្រធានខេមសការនិងលោកសំរងស៊ីចាប់ដៃគ្នានេះគេលែងប្រើយូរហើយព្រោះរូបលោកសំរងស៊ីនេះនាំចំរៃដល់បាក់ខ្លាំងណាស់ឈឺណាស់បងប្អូនសំលោកសំរងស៊ីបញ្ឈប់ជាបន្ទាន់ក្នុងការធ្វើអាជីវកម្មលើរូបភាពនេះព្រោះលោកប្រធានខេមសការនិងលោកសំរងស៊ីនៅជាមួយគ្នាតែរូបភាពចាប់ដៃប៉ុណ្ណោះណាបងប្អូនប៉ុន្តែចិត្តគំនិតនិងគោលចំហមិនដែលនៅជាមួយគ្នាទេបងប្អូនស្ដាប់ណានេះមីកូនចម្រៃនេះកំពុងអោអោចូលមហាគ្រោះហនរាយឃើញទេយកឈ្មោះអោមកបង្ខូចណាមិនមែនធម្មតាទេណាលោកខេមសការណាបើសិនជាគាត់សក់ចិត្តលោកអាដាមកតិហ៊ុនសែនកម្រាមរហូតដល់សពថ្ងៃណាអ្វីអ្វីលោកសលោកខេមសការចេញមកធ្វើជាប្រធានគណៈបកសង្គ្រោះជាតិរួចទៅហើយក៏ប៉ុន្តែទៅវាអត់រួចប្រជាជនអន្តរជាតិយុរ៉ុបគេទទួលស្គាល់គណៈបកសង្គ្រោះជាតិសំរងស៊ីខេមសការខេមសការសំរងស៊ីតែមីកូនទូរយុះនេះឃើញទេវាដាក់មិញណាវានិយាយបង្ខូចអោតាអោនេះគឺបែកពីគណៈបកសំរងស៊ីកាលពីចាប់រំលាយចូលប្រទេសឃើញទេដល់បង្ខូចកិត្តិយសគេឈ្មោះអោណាសូមឲ្យលោកប្រធានខេមសការគិតវិធានការទុគោលការណ៍ជាតិជាធំកុំទុសាច់ញាតិជាធំលោកប្រធានបើលោកប្រធានទុសាច់ញាតិជាធំលោកប្រធានគឺបរាជ័យកិត្តិយសគេឈ្មោះដូចតែគ្នាចំពោះខ្មែរយើងព្រះដេចគុណជាទីគោរពលោកឆ្លាតណាស់លោកកុំយកសាច់លោហិតមកទាក់ទងរឿងជាតិរឿងគណៈបកនេះមិនមែនសួនតួបុគ្គលលោកខេមសការឬក៏លោកសំរងស៊ីទេគណៈបកសង្គ្រោះជាតិនេះដកកើតស្ថាបនាលោកទាំងពីរនៅប្រទេសភីលីពីន2012ដោយសារតែកម្លាំងប្រជាជនចង់ឃើញការរួបរួមការផ្លាស់ប្ដូរជនរបបដាច់ការដូច្នេះកូនចម្រៃនេះកំពុងមើងងាយអូណាបងប្អូនស្ដាប់បាញ់ទេមិញសំរៀងស៊ីខេមតការនៅបែកបាក់គ្នាយូរអត់មានអីទៀតទេនេះមីកូនចម្រៃកូននេរជាតិនេះ
យើងចង់ឮមឺតអំពីមឺតលោកខេមតខាតើលោកខេមតខានេះអូសទាញមនុស្សបានប្រមាណគ្រប់ដែរទៅតាមលោកខេមតខាហើយខ្ញុំក៏ចង់ឃើញលោកសំរងស៊ីដើរចាញ់តើលោកសំរងស៊ីអូសមនុស្សបានប្រមាណគ្រប់ដែរណែខ្ញុំនិយាយភាពយុត្តិធម៌លោកទាំងពីរនេះគឺមនុស្សតែមួយក្តីសង្ឃឹមនៃរាជទូតទាំងព្រះមហានគរបងប្អូនពិភពលោកតែកូនចម្រៃនេះកំពុងតែខ្ញុំអានអត្តកលរៀបចប់ឃើញទេដូច្នេះសូមឲ្យប្រជាពលរដ្ឋខ្មែរផ្ដល់ទាទោសកុំអភ័យទោសឲ្យកូនចម្រៃនេះទៀតហើយនឹងពួកអត្រូវគ្រប់អស់នេះនេះបងប្អូនមើលចាំណែនេះចំពោះអតុវិបុលវាគ្មានមុខនីតិនៅក្នុងសង្គ្រោះជាតិទេសូមបងប្អូនចងចាំតែអានេះគឺជាមេពុះពុលជាទីបំផុតនេះអាមួយនេះទៅកន្លែងណាលលេបកកន្លែងនោះបងប្អូនចាំបានលេខាធិការរបស់សម្ដេចក្រុមប្រេតនេះលលេអស់ដោយសារវាផ្ទៃក្នុងនេះអាមុតចន្ទាហើយអាកូនបងវិញតកូលវិញជាតិអោវាខំលក់គោលក់កបីអោរៀនសូត្រចង់បញ្ចប់យោអាដាមកតិមកលក់ថោកធៀបជាទីបំផុតស្ដាយណាស់រៀនដល់អារៀនដល់កើតជានិស្សិតនិបញ្ញវ័ននេះអាកូនចម្រៃកូនទូរយុសណែនៅយុរ៉ុបអានមួយនេះអមែនណាស់ណែហើយអាដេរជានេះនៅក្នុងអាមេរិកកាំងគ្មានបាយច្រំទេតែជាវាស្លាប់អើយប្រពជាពរគេស្អប់គេខ្ពើមណាស់នេះមើលចុះបងប្អូនបាទពីជុំស្រ័យសង្គមនិយាយការពៀផលប្រយោជន៍រួមផលប្រយោជន៍បករិះទូទាំងព្រះមហានគរអត់ខ្វល់បុគ្គលណាដេញជុំស្រ័យសង្គមជុំស្រ័យសង្គមគ្រាន់តែជាកូនខ្មែរមេរុកសាមញ្ញដែលស្រឡាញ់ជាតិខ្ញុំអត់ខ្វល់កុំថាលោកអង្គរាជលោកជាកំលីកុំថាលោកសំរងស៊ីបញ្ជាឲ្យខ្ញុំនិយាយណោណោអាខុំមិនបានទៅភ្លើស្ដាប់ឯណាទេតែអាខុំភ្លើគឺឈឺចាប់ដែលឃើញអត្តកលភូមិចម្រៃអាចម្រៃនេះនំនេះអ្វីតែសំរងស៊ីមិនទៅវៃហ៊ុនសែននំទៅវៃសំរងស៊ីអានឹងឯងជាផតាងអានឹងឯងជាផតាងព្រោះអាចង់សួររកផតាងអីផតាងឯងកំពុងស៊ីលុយហ៊ុនសែនដែលមិនអាចប្រកែកបានហ៊ានស្បត់ព្រោះឯងស្លាប់អស់ឥឡូវណាព្រោះអាដេរជានព្រោះអាថោកធៀបខ្ញុំរៀបរៀបបងប្អូនឲ្យកន្តតឹមនេះសូមអំពាវនាវមានតម្រៀមដៃ10បងប្អូននៅ Washington DC ជាម្ចាស់ប្រទេសជាម្ចាស់គេហដ្ឋានសូមអញ្ជើញចូលរួមឲ្យបានកោះកោនៅបដកម្មនេះជាដំណាក់ការចុងក្រោយបាទហើយបងប្អូននៅ Maryland សូមអញ្ជើញបងប្អូននៅផិនសវញ្ញាសូមអញ្ជើញកុំទៅស្ដាប់អាចិយម្នាយមេជ្រវត្តអើសុំទោសកុំទៅស្ដាប់ពួកអាចិយម្នាយវ៉ាសមុនអាជាមាសបងប្អូនមកចូលរួមនៅផិនសវញ្ញាទទួលការក្រុមពីខ្ញុំពួកអាបុគ្គលនោះវាកំពុងស៊ីលីហ៊ុនសែនដែលមិនអាចកែកបានហើយក៏បងប្អូននៅ New Jersey សូមអញ្ជើញបងប្អូន New York សូមអញ្ជើញបងប្អូន Lowell បងប្អូន Rhode Island 100%បងប្អូននៅ Westchester 100%ដែលខ្ញុំបានដឹងហើយគឺម៉ូទាំងអស់បងប្អូនមែនឬក៏ម៉ូដែរដូច្នេះខ្ញុំមានមោទនភាពសប្បាយចិត្តបងប្អូននៅចចាបងប្អូនសាវបងប្អូនអាឡាបាម៉ាបងប្អូននៅផ្លរដាក៏មកអស់ហើយច្រើនណាស់ហើយបងប្អូនជីកាកូអាឡាណយសូមមេត្តាអញ្ជើញចូលរួមឈប់ស្ដាប់អាម៉ារ៉ាជិននៅអាឡាណយអាឡាណយរត់ជីកាជីកាកូគឺអានោះគឺឆ្កែបង្វេញជាតិឆ្កែបង្វេញបឹងខ្ញុំអត់ដឹងទេឮថា2ខែមុនមិញវាវោសាវកលែងណាមុននរកលែងណាខ្ញុំអត់ដឹងបើដឹងដាក់ឲ្យដូចទីអញ្ចឹងគឺដូចជ័យមីអាចជនលលេលលើអាចជនបបិសង្គមហើយនោះឆាឡុតគឺមានអាឆ្កែមួយនោះនោះដែរសូមឲ្យបងប្អូនគុំស្ដាប់គុំទុកបុគ្គលណាដែលវ័យសមនៅស៊ីលឹកខេមតកាបុគ្គលនោះផតាំងជាក់ស្ដែងកំពុងដើខ្សែបន្ទាត់ហ៊ុនសែនគូឲ្យដើកំពុងស៊ីលុយហ៊ុនសែនដែលមិនអាចប្រកែកបាន
ដូច្នេះសូមឲ្យបងប្អូនជន់រួមជាតិដល់ជាទីគោរពបើឃើញពួកអាម៉ារ៉ាជិនពួកអាណាក្រោយអាវ៉ាសមុនអាជាមាសណាក្រោយកុំស្វាកុំវានេះគឺពួកអារមឹកគុណពួកអាបំផ្លាញជាតិខ្មែរចង់ឃើញខ្មែររួមរួមសំនឹងស៊ីខ្ញុំសខាតែមួយតែពួកអាចៃមិនឲ្យបង្វែងជាតិនេះគឺវាអ្វីតែសំនឹងស៊ីនេះអំពីជុំសរាយសកលនិយាយការពិត